ខ្ញុំឈរនៅកន្លែងនេះស្រាប់តែខ្ញុំដើរមកមុខបន្តិចខ្ញុំងាកទៅខាងក្រោយឃើញទាហានថៃបងប្អូនហើយមានអីភ័យបាសក់ខ្ញុំបានទៅកន្លែងកុងតឺន័រដែលជាតំបន់ក្តៅនៅឯថ្មដាស្រាប់តែខ្ញុំដើរទៅម្នាក់ឯងបងបងទាហានថាកុំដើរទៅម្នាក់ឯងអីគួរឲ្យខ្លាចណាស់ស្រាប់តែពួកគាត់ការពារខ្ញុំទៅដល់កន្លែងចិត្តកុងតឺន័រខ្ញុំក៏បានទៅដល់កន្លែងនោះឃើញផ្ទះប្រជាពលរដ្ឋរបស់យើងច្រើនខ្លាំងមែនទែនដោយមិនមានអ្នកនៅហើយបងប្អូនហើយមានទាំងបាក់បែកមានទាំងអីគ្រប់បែបយ៉ាងទាំងអស់ដោយពេលដែលខ្ញុំបានទៅឃើញផ្ទាល់គឺពិតជាអណោចអធមខ្លាំងមែនទែនប្រជាជនខ្មែររបស់យើងអ្នកណាមិនឈឺចាប់ក៏ប៉ុន្តែគ្រប់យ៉ាងបងប្អូនធ្លាប់តែឃើញនៅក្នុងបណ្ដាញសង្គមភាគច្រើនទៅដល់ឃើញជាក់ស្ដែងកាន់តែឈឺចាប់ជាងអ្វីដែលយើងធ្លាប់ឃើញនៅក្នុងបណ្ដាញសង្គមទៀតដោយសារពេលដែលយើងទៅដល់យើងឃើញទាហានថៃកំពុងតែឈរកាន់កាប់នៅលើដីរបស់យើងដូច្នេះហើយអារម្មណ៍របស់យើងឈួលបេះដូងរបស់យើងលោតដោយខឹងយ៉ាងខ្លាំងចំពោះប្រទេសមួយនេះដោយវាបំពេញយើងមិនញញើតដៃនឹងខ្ញុំបានធ្វើដំណើរទៅកន្លែងកុងតឺន័រនេះគឺខ្ញុំបានជិះឆ្លងកាត់ភ្នំ1005នៅតំបន់ខេត្តពោធិ៍សាត់ជាលើកទី1ដែលខ្ញុំបានទៅដល់ទីនោះតាមពិតភ្នំ1005គឺល្បីយូរហើយហើយទេសភាពនៅទីនោះពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយខេត្តពោធិ៍សាត់គឺសម្បូរទៅដោយតំបន់ទេសចរតាំងពីសង្គ្រាមមកតំបន់ទេសចរនៅខេត្តមួយនេះគឺក៏មានការស្ងប់ស្ងាត់ផងដែរតែអ្វីដែលខ្ញុំមកដល់ទីនេះនៅកន្លែងនេះខ្ញុំចង់មកធ្វើវីដេអូបង្ហាញនៅកន្លែងកុងតឺន័រដល់បងប្អូនទាំងអស់គ្នាផងហើយខ្ញុំក៏ចង់បង្ហាញអំពីតំបន់ទេសចរនៅតំបន់ខេត្តពោធិ៍សាត់នេះផងតែដោយសារនៅតាមដងផ្លូវគឺមេឃភ្លៀងខ្លាំងពេកខ្ញុំក៏អត់បានថតទេសភាពបងប្អូនអាចទៅខេត្តពោធិ៍សាត់ឆ្ពោះទៅភ្នំ1005នៅតំបន់ទេសចរនោះគឺសម្បូរដោយភ្នំនិងទេសភាពស្អាតក៏ប៉ុន្តែបើសិនជាបងប្អូនឆ្ពោះទៅលេងនៅទីនោះបងប្អូនក៏អាចឆ្លៀតទៅកន្លែងកុងតឺន័រដែលប្រទេសថៃកំពុងតែកាន់កាប់ដីរបស់យើងដោយខ្ញុំជាមួយនឹងខាងរាជនីស្ទីឌីយ៉ូបានទៅថតផ្តិតរូបភាពជាមួយនឹងបវរកញ្ញាល្បីល្បីប្រមាណរូបនៅប្រទេសកម្ពុជារបស់យើងផងដែរណាមិនក្តៅរឿងប្រទេសថៃបើខ្ញុំវិញកាន់តែក្តៅទៀតគឺខ្ញុំលក់អវ៉ាន់ឡាកាម៉ូរបស់ខ្ញុំគឺខាតរាប់លានក៏ប៉ុន្តែនៅក្នុងពេលនេះម៉ាស់បិទមុខស៊ីមសែរបស់ខ្ញុំក៏កំពុងផ្ទុះការគ្រប់គ្រងខ្លាំងដោយគុណភាពផងដែរដោយខ្ញុំពាក់ឯកាអវ៉ាន់ថៃនិងដូរប្រទេសផលិតឥឡូវម៉ាស់បិទមុខស៊ីមសែរបស់ខ្ញុំចូលស្តុកថ្មីថ្មីនេះពេលដែលបងប្អូនប្រើប្រាស់ហើយគឺទទួលបានផលពិតពិតស្បែកមុខរបស់គាត់គឺម៉ត់សរលោងដោយគាត់អាចបញ្ចូលវីតាមីនស៊ីមសែដែលខ្លួនឯងនៅឯផ្ទះបានដោយសាររូបមន្តម៉ាស់បិទមុខស៊ីមសែមួយនេះមិនត្រឹមតែងាយស្រួលប្រើទេសំខាន់គឺប្រើឲ្យបានផលទៀតពីមុនមួយប្រអប់នេះ8ដុល្លារក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះគឺមានការ discount ពិសេសខ្លាំងមែនតើមួយប្រអប់មានដល់តែ7សន្លឹកហើយពីរប្រអប់នេះគឺខ្ញុំពីមុនលក់15ដុល្លារតែនៅក្នុងពេលនេះខ្ញុំកំពុងតែ discount ពិសេសដោយសារអវ៉ាន់របស់ខ្ញុំកំពុងតែផ្ទុះការគ្រប់គ្រងខ្លាំងពីរប្រអប់នេះ10ដុល្លារតែប៉ុណ្ណោះសម្រាប់នៅក្នុងវីដេអូនេះ។